លោកមីគុំមានឆ្ងល់វិធីដែលខ្ញុំធ្វើនេះអត់គ្រួសារខ្ញុំគ្រប់ចំនួនហើយខ្ញុំធ្វើតែអញ្ចឹងខ្ញុំជាគ្រូប៉ែតដែលព្យាបាលមនុស្សដែលមានជំងឺដូចជានាងនៅកន្លែងនេះបារមីស័ក្តិសិទ្ធិណាស់យកល្អប្រយ័ត្នខ្លួនតិចទៅអង្គក៏ស្លាប់មកដែរហើយអង្គតែងតែបារម្ភពីបងព្រោះបងធ្វើការច្រើនពេកអានេះទីក្រុងសេរីយើងចាប់ដើមហើយមកតាន់ឈួរហើយណា